ញ្ញាតិក្រុមនឹងជម្រាបសួរប្រិមិត្តអ្នកគ្នាស្វាគមន៍មកកាន់ការរៀបជឿ smartphone ថ្មីៗក៏ដូចជា smartphone តម្លៃមួយទឹកដែលមានដាក់លក់ក្នុងទីផ្សារប្រទេសកម្ពុជារបស់យើងជួបជាមួយនឹងខ្ញុំម្ដងទៀតហើយបាទខានចេញវីដេអូយូរដែរហើយគឺខ្ទង់ពីសប្ដាហ៍មកហើយហើយក៏មានការរវល់ខ្លាំងផងដែរជាមួយនឹងកិច្ចការមួយចំនួនតខ្លួនរបស់ខ្ញុំហើយថ្ងៃនេះគឺខ្ញុំលើកយក smartphone ស៊េរីថ្មីដែលមានតម្លៃត្រឹមតែ$149តែប៉ុណ្ណោះដែលមានឈ្មោះថា Vivo Y15sជាស្ដែងគឺ smartphone មួយម្នាក់នេះគឺត្រូវបានប្រកាសចេញជាផ្លូវការនៅខែ10ឆ្នាំ2021នៅថ្ងៃទី9ហើយ smartphone នេះគឺត្រូវបានដាក់លក់ជាផ្លូវការគឺនៅខែ10នេះតែម្ដងហើយចំពោះ smartphone Vivo Y15s ដែលមកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺចំនួន2គ្រាប់ដែលកាមេរ៉ាគោលរបស់វាគឺមានត្រឹមតែ13មេហ្គាពិសែលទេហើយវាកម្រិតបង្ហាញរបស់វាវិញក៏ដូចជាការទស្សនាវីដេអូនៅលើកញ្ចក់អេក្រង់ Vivo Y15sគឺវាអាចបង្ហាញបានរហូតដល់កម្រិត18ឯណោះចំពោះ Vivo Y15s ដែលជា smartphone មួយមកជាមួយនឹងអេក្រង់ 6.51 អ៊ីនហើយវាប្រើប្រាស់ដោយ RAM 3G ហើយប្រភេទបន្ទះ chip របស់វាជាប្រភេទ Helio P35 ប៉ុន្តែលក្ខណៈពិសេសរបស់ Vivo Y15s នេះដែលជា smartphone មួយគឺមកជាមួយនឹងកម្លាំងថ្មធំដែលមានរហូតដល់5000 mAh ដែលថ្មនេះគឺបងប្អូនកាន់3ទៅ4ម៉ោងក៏គ្មានជាបញ្ហាអ្វីដែរសម្រាប់ពុកម៉ែបងប្អូនដែលគាត់និយមធ្វើការដែលលេងហ្គេមហើយបើសិនជាប្រើប្រាស់ទូទៅថ្ម5000 mAh ម៉ោងក៏គ្មានជាបញ្ហាចោតអ្វីដែរ smartphone នេះគឺមកជាមួយនឹងច្រើនពណ៌ដែរដែលឲ្យបងប្អូនធ្វើការជ្រើសរើសមានពណ៌ខៀវពណ៌សនិងពណ៌បែបទឹកសមុទ្រហើយលក្ខណៈពិសេសរបស់វាគឺយើងឃើញថាតម្លៃរបស់វាគឺទូថ្លៃខំតែនគឺត្រឹមតែ$149តែប៉ុណ្ណោះហើយ smartphone នេះគឺអាចចូលទៅធ្វើការលេងហ្គេមឬក៏ធ្វើការសិក្សារៀនសូត្របានជាមួយនឹងតម្លៃ$149នេះបាទទាំងនេះគឺជាគុណសម្បត្តិពី smartphone Vivo Y15s ដែលបានចេញលក់នៅចុងឆ្នាំ2021ដែលមានតម្លៃត្រឹមតែ$149អរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបគ្នានៅការ review smartphone ថ្មីទៀតនៅក្នុងឆានែលរបស់ខ្ញុំហើយអ្នកមកក្រៅកុំភ្លេចជួយចុច subscribe ដាក់សញ្ញារកដើមមួយផង